រឿងកុលាបក្រហមភាគទី10ភាគបញ្ចប់បន្ទាប់ពីនាងបានឃើញពួកគេនៅជាមួយគ្នាយ៉ាងល្អោកល្អឿនហើយនាងក៏មិននៅជាឆ្អឹងជំពាក់ក៏គេឡើយនាងត្រឡប់មកផ្ទះវិញទាំងទឹកមុខសោកសៅអង្គុយយំដេកក៏យំក្នុងបន្ទប់គេងតែម្នាក់ឯងបន្តិចក្រោយមកបុរសជាសង្សារក៏ត្រឡប់មកផ្ទះវិញហើយមកអង្អែលស្មានាងរួចសួរថាអូនសម្លាញ់អូនកើតអីសុំទោសដែលបងមកយឺតថ្ងៃនេះដោយសារបងរវល់ការងារជាមួយភ្ញៀវបន្តិចបន្តួចមិនមែនអូនខឹងបងដល់ថ្នាក់ដេកយូរម៉ែនណាហីនាងមិននិយាយអ្វីទាំងអស់យកក្រដាសជូតមាត់មកជូតទឹកភ្នែកចេញហើយរៀបនឹងសំងំគេងបន្តតែត្រូវបានសង្សាររបស់នាងខាត់ហើយនិយាយមើលទៅអូនមិនទាន់បានញ៉ាំអីទេមកបងធ្វើអីឲ្យញ៉ាំគុំទាន់គេងនិយាយរួចគេក៏អូសដៃនាងទៅបន្ទប់ផ្ទះបាយរួចដួសបាយស្រូបម្ហូបឲ្យនាងមួយចានបន្ទាប់មកក៏ដួសខ្លួនឯងមួយចានដែរហើយដើរមកអង្គុយក្បែរនាងរួចនិយាយញ៉ាំទៅឆ្ងាញ់ទេស្នាដៃបងណាបើអូនចូលចិត្តបងធ្វើឲ្យញ៉ាំទៀតលើកក្រោយលើកក្រោយនាងមិននិយាយអ្វីទេឆ្កឹះបាយនឹងស្លាបព្រាតែមិនព្រមដាក់ចូលមាត់សោះបុរសជាសង្សារមានការងឿងឆ្ងល់ជាខ្លាំងក៏សួរបញ្ជាក់បន្ថែមអូនមានរឿងអីមែនទេហេតុអីមិននិយាយរកបងហើយមិនព្រមញ៉ាំបាយទៀតគ្មានអីទេបងមិនជឿទេរាល់ថ្ងៃអូននិយាយច្រើនណាស់តែថ្ងៃនេះអូនមិននិយាយអ្វីទាំងអស់អូនខឹងបងរឿងអ្វីមែនទេប្រាប់បងឲ្យដឹងផងអស់ការអត់ធ្មត់ហើយដោយកំពុងតែខឹងស្រាប់ផងនាងក៏កើតការមួម៉ៅងើបឈរឡើងហើយនិយាយមិនចេះស្ដាប់គ្នាមែនទេប្រាប់ថាគ្មានរឿងអីគឺគ្មានរឿងអីហើយឬចង់ឲ្យខ្ញុំមានរឿងអីជាមួយបងទើបបងអស់ចិត្តនិយាយរួចនាងក៏ដើរចេញហើយបុរសជាសង្សារក៏ស្រឡាំងកាំងមួយរំពេចរវាងពួកគេទាំងពីរចាប់ផ្ដើមមានជំរងចម្រាស់តាំងពីថ្ងៃនោះមកនិយាយគ្នាលែងចុះសម្រុងលុះដល់ថ្ងៃមួយនាងដើរទៅហាងទំនើបទិញអីវ៉ាន់តែម្នាក់ឯងក៏បានជួបបុរសជាសង្សារនិងនារីដែលជួបនៅហាងកាហ្វេវាលស្រែនោះកំពុងតែគៀកគិតកើយជាមួយគ្នាអបថើបគ្នានៅទីសាធារណៈនាងបានត្រឹមពួនលាក់ខ្លួនកុំឲ្យគេមើលឃើញរួចខ្ទប់មុខយំដើរចេញត្រឡប់មកផ្ទះវិញលុះមកដល់ផ្ទះនាងក៏ខលបុរសជាសង្សារមកណាត់ជួបនិយាយគ្នាឲ្យច្បាស់លាស់បើចប់គឺចប់បើបន្តត្រូវឈប់ទាក់ទងស្រីផ្សេងតែលទ្ធផលគឺពួកគេនៅតែដើរផ្លូវរៀងខ្លួនព្រោះខាងភាគីបុរសគេនិយាយថាគេមិនអាចបែកពីនារីម្នាក់នោះបានទេព្រោះនារីម្នាក់នោះមានកូនជាមួយគេទៅហើយតែគេក៏មិនចង់ធ្វើឲ្យនាងឈឺចាប់ដូចគ្នានាងនិយាយថាបើនៅបន្តទៀតទើបធ្វើឲ្យខ្ញុំឈឺចាប់តែបើខ្ញុំចាកចេញពីអ្នកពេលនេះខ្ញុំអាចនឹងកាត់ចិត្តបានចាប់តាំងពីថ្ងៃនោះមកនាងអស់ជំនឿចិត្តលើស្នេហាក៏លែងជឿជាក់លើបុរសណាព្រមបើកបេះដូងទទួលគេសារជាថ្មីទៀតដែរមិនមែនថានាងចង់នៅម្នាក់ឯងទេប៉ុន្តែការដែលនាងនៅម្នាក់ឯងនាងមានសេចក្តីសុខជាងពេលដែលនាងមានគូជីវិតសាច់រឿងនេះមិនបានគាំទ្រឲ្យនារីត្រូវតែរៀនរស់នៅម្នាក់ឯងគ្មានបុរសនៅក្បែរនោះទេប៉ុន្តែចង់បញ្ជាក់ថាបើសិនជាការដែលយើងរស់នៅម្នាក់ឯងយើងមិនរងការឈឺចាប់មិនរងការប្រមាថមិនរងឥទ្ធិពលឬសម្ពាធមិនល្អផ្សេងនោះទើបជារឿងល្អសម្រាប់ជីវិតមនុស្សស្រីដែលគួរតែទទួលបានមនុស្សស្រីហត់ណាស់ពេលគេនិន្ទាថានាងជាមេម៉ាយតែកាន់តែហត់បំផុតគឺទ្រាំមានប្តីឬសង្សារដែលធ្វើបាបផ្លូវចិត្តនាងម្ដងហើយម្ដងទៀតកុំខ្លាចក្នុងការដើរម្នាក់ឯងមានគ្នាមិនប្រាកដថាកក់ក្ដៅទេ